ខ្ញុំក៏ថាអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញវីដេអូលក្ខណៈបែបនេះហើយ giờ để cái thưa ca praជាមួយនឹង fruit portal បូកជាមួយនឹងដាវ hello side ហើយពេលខ្លះក៏យើងអាចធ្វើការយក creation fruit ប្រើជាមួយនឹងដាវ hello side នឹងផងដែរអញ្ចឹងនៅក្នុងវីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាពីរបៀបយកដាវ hello side ចាំមុនចូលវីដេអូរបស់យើងសម្រាប់គ្នាយើងដែល mod Twitter បានជួយ subscribe ទេគឺជួយ subscribe ម្នាក់វិញផងនិយាយទៅខ្ញុំធ្វើវីដេអូរៀង lag ខ្លាំងមែនតើសាររវល់មែនតើអ្នកទាំងអស់គ្នាទៅគឺរោពេលថាធ្វើវីដេអូវែងអត់បានណាអញ្ចឹងខ្ញុំធ្វើវីដេអូប្រាប់ពីសម្ភារៈតែម្ដងអូខេអញ្ចឹងកុំឲ្យខាតពេលយូរតែយើងចូលក្នុងវីដេអូរបស់យើងទាំងអស់គ្នាអូខេអញ្ចឹងមុននឹងទទួលបានជាមួយនឹងដាវ hello side នេះដំបូងគឺអ្នកទាំងអស់គ្នាត្រូវការមានជាមួយនឹង bone សិនអញ្ចឹងសម្រាប់ bone ឬក៏ឆ្អឹងនេះគឺអ្នកទាំងអស់គ្នាអាច farm នៅសមុទ្រទី3បានអញ្ចឹងកម្រិតកោះ level របស់វាគឺ1900ជាងដែរអញ្ចឹងអ្នកទាំងអស់គ្នាមក farm កន្លែងហ្នឹងមកគឺយើងទទួលបានជាមួយនឹង bone ហើយឬក៏អ្នកទាំងអស់គ្នា farm នៅក្នុងប្រាសាទវាក៏បានដែរនិយាយទៅនៅក្នុងប្រាសាទវាបានច្រើនជាងនៅក្រៅនេះទៀតហើយខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នា farm ឲ្យបាន5000 bone full តែម្ដងទៅយ៉ាងដែលសារយើងទុកប្រើការលើក្រោយផ្សេងទៀតអញ្ចឹងអ្នកទាំងអស់គ្នាអាច farm ឲ្យគ្រប់បាន5000 bone បាននិយាយទៅ5000 bone គឺពេញតែម្ដងបន្ទាប់ពីអ្នកទាំងអស់គ្នា farm គ្រប់ចំនួនហើយអ្នកទាំងអស់គ្នាអាចមកធ្វើការ random surprise នៅកន្លែងនេះបានយ៉ាងនិយាយទៅអាហ្នឹងគឺយើងធ្វើការ random ដើម្បីយកជាមួយនឹងភ្លើងអូខេឥឡូវយើងធ្វើការ random នៅក្នុង account បងរបស់ខ្ញុំហ្មងទៅយ៉ាឥឡូវយើងធ្វើការ random បើយើងបានភ្លើងគឺយើងអាចធ្វើការទៅវាយមេដើម្បីយកដាវបានហើយក្នុងការ random ហ្នឹងគឺយើង random បាន10ដងម្ដងគឺវាស៊ី50 bone អញ្ចឹងបើ10ដងហ្នឹងគឺខ្ញុំអត់ទទួលបានភ្លើងទេគឺខ្ញុំត្រូវចាំ2ម៉ោងទៀតដើម្បីអាច random surprise បានអូខេឥឡូវធ្វើការ start random យកភ្លើងទាំងអស់គ្នាអញ្ចឹងក្នុងការ random ហ្នឹងដែរពេលខ្លះយើងទទួលបានជាមួយនឹង Lloyd ពេលខ្លះយើងទទួលបានជាមួយនឹង fragment ហើយពេលខ្លះយើងទទួលបានជាមួយនឹង level គុណ2ផងដែរអញ្ចឹងសម្រាប់ភ្លើងគឺវារៀងពិបាកបន្តិចដោយសារនឹងវាកម្រអញ្ចឹងយើងត្រូវ random ឲ្យរៀងយូរដែរដើម្បីទទួលបានបើអ្នកទាំងអស់គ្នាសំណាងគឺបានលឿនអញ្ចឹងកន្លែងនេះគឺខ្ញុំសំណាងគឺខ្ញុំពវល់បានតែម្ដង yes sir ឥឡូវយើងយកវាទៅដាក់នៅកន្លែងភ្លើងពណ៌ខៀវដើម្បី spawn មេផងដែរហើយយើងដាក់ភ្លើងចូលនៅក្នុងនេះមកអូខេមេ spawn នេះបញ្ញាបន្តិច yes អញ្ចឹងការវាយមេនេះដែរគឺមិនមែនវាយម្ដងត្រប់ឲ្យណាគ្នាអាហ្នឹងគឺយើងពឹងទៅលើសំណាងសុទ្ធតែម្ដងអញ្ចឹងបើអ្នកទាំងអស់គ្នាសំណាងគឺវាយតែម្ដងគឺវាត្រប់ឲ្យតែម្ដងប៉ុន្តែបើអ្នកទាំងអស់គ្នាសយវិញគឺត្រូវ spawn មេហ្នឹង3 4សារដើម្បីឲ្យវាត្រប់ឲ្យផងដែរអញ្ចឹងសម្រាប់កន្លែងនេះគឺខ្ញុំអត់ទទួលបានជាមួយនឹងដាវហ្នឹងទេប៉ុន្តែខ្ញុំបានជាមួយនឹង accessory មួករបស់វាទៅវិញយ៉ាងដូចខ្ញុំនិយាយចឹងគឺពឹងទៅលើសំណាងអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការហៅ friend អ្នកទាំងអស់គ្នាដើម្បីឲ្យមកជួយ random បានភ្លើងហ្នឹងក៏បានដែរហើយចូលមកដល់លើកទី2នេះគឺខ្ញុំយក account របស់ខ្ញុំផ្ទាល់ម្ដងមក random យកភ្លើងហើយបន្ទាប់មកយក account របស់បងខ្ញុំទៅវាយមេអានេះខ្ញុំធ្វើចឹងបានលឿនអ្នកនេះបើខ្ញុំត្រូវចាំ2ម៉ោងហ្នឹងគឺវាពិបាកមែនទែនមិនប្រកាសថា2ម៉ោងយើងចាំហ្នឹងបើ random ម្ដងទៀតបានភ្លើងឬក៏អត់ផងអញ្ចឹងខ្ញុំយក account ផ្សេងមកជួយ random យកភ្លើងទៅយើងឆាប់បានវាយមេផងដែរហើយចូលមកដល់លើកទី2នេះគឺអត់ដឹងថាណាគេមកជួយវាយទេប៉ុន្តែគឺអរគុណខ្លាំងមែនទែនគឺវាបានធ្វើការត្រប់ជាមួយនឹងដាវ Hello Side ឲ្យខ្ញុំតែម្ដងអញ្ចឹងរបៀបនៅក្នុងការយកដាវ Hello Side គឺប្រព័ន្ធនឹងណានេះនិយាយទៅគឺវាពឹងទៅលើសំណាងពេលខ្លះណានេះមិនមែនវាយម្ដងបានវាយ2ដងបានទេអាចត្រូវការវាយច្រើនដងមែនទែនដើម្បីឲ្យដាវនឹងត្រប់បើអ្នកនេះចង់លឿនដាក់ត្រប់គុណ2អានឹងលឿនដែរអូខេអ្នកនេះចឹងវីដេអូរបស់យើងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេនិយាយទៅវីដេអូរបៀបធ្វើសម្ភារៈផ្សេងៗគឺវារៀងខ្លីៗទេហើយនៅក្នុងវីដេអូក្រោយៗទៀតខ្ញុំធ្វើសម្ភារៈផ្សេងៗទៀតនិយាយទៅគឺសម្ភារៈណាដែលខ្ញុំអត់តបានធ្វើអត់តបានផុសឲ្យអ្នកនេះមើលគឺខ្ញុំនឹងធ្វើឡើងវិញទាំងអស់តែម្ដងមិនថាវាសេរីចាស់ឬក៏សេរីថ្មីគឺខ្ញុំធ្វើឡើងវិញហើយបានវីដេអូឲ្យគ្នាយើងបានទស្សនាផងដែរអញ្ចឹងអរគុណណាស់អ្នកខ្លាំងមែនតើសម្រាប់ការទស្សនាពីដើមដល់ចប់យើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ